សូមអនុមោទនាបុណ្យរបស់ញោមអ្នកទៀតហើយអ្នកថ្មគោលហើយទីថ្មគោលអូនចៅថ្មគោលញោមចេញពីក្រៅប្រទេសក្នុងប្រទេសទាំងអស់គ្នាបានជាប់និស័យទៅខាងក្នុងវត្តបានចូលទ្រទ្រង់ចង្ហាន់រួចហើយហើយចង់ឃើញមុខចៅតកាមកជួបនឹងអស់លុយទៀតក៏ឃើញមុខហ្នឹងអីទេជួយដល់ស្មោះចិត្តឲ្យបានចាស់មកចូលរួមណាមើលឃើញតាមពេកដែលចាស់ហាក់មានអីបាទហើយបានចូលរួមត្រួតត្រងពុទ្ធអង្គធំពុទ្ធបូជាមហាដេជោការបូជាព្រះពុទ្ធនាំមកនៅដេជាច្រើនធម្មបូជាមហាបញ្ញោការបូជាព្រះធម៌នាំមកនៅបញ្ញាច្រើនសង្ឃបូជាមហាភិដង្គការបូជាព្រះសង្ឃនាំមកនៅត្រាប់ច្រើនយត់យងទាំងអស់គ្នាប្រាថ្នាពូណាសម្បត្តិណាពុទ្ធពោ4ប្រការយុវណៈសិក្ខាបលិយសម្បត្តិ3សម្បត្តិមនុស្សទេវតាសម្បត្តិអស្ចារ្យប្រណិធានយើងប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចខ្លួនបំណងប្រាថ្នាសូមអនុមោទនាសូមការងារសូមទទួលពីរៀបរួចពីទុក្ខាឆ្លងដល់តាណាពោលឬនិព្វានទុក្ខជាទុក្ខជាសូមឲ្យមានជាទីសារនិព្វានក្នុងខ្ញុំតើសូមឲ្យខ្ញុំមានយ៉ាងស្ទីរនៅក្នុងការប្រាថ្នាសូមឲ្យខ្ញុំចង់ពោលទៅដល់ព្រះបាទបិតាគុណគុណជាលោកចាគុណនិតិកាប្រាំពីរសម្បានទីទុតិសាគុណនិតិកាលោកចាក់ចែកចានសូមជាអ្នកខលពុសតាន់សាមសូមតែសាបានញ៉ាំគោជាណាំសាប់ពេលលក្ខណ៍របស់មនុស្សជាសា